មនុស្សខ្លះមានសក្តានុពលអស្ចារ្យប៉ិនរស់ក្នុងជំនឿអវិជ្ជមានគិតថាដោយសារខ្លួនឯងនៅក្មេងពេកខ្លួនឯងកំព្រាខ្លួនឯងអត់មានម៉ែឪដូចគេអាហ្នឹងមិនច្បាស់ខ្ញុំមិនអាចទៅមិនរួចធ្វើមិនកើតបើខ្ញុំជាមនុស្សប្រុសដូចគេខ្ញុំអាចធ្វើបានប៉ិនគួរឲ្យសោកស្ដាយខ្ញុំជាមនុស្សស្រីម្នាក់ទៀតគាត់ថាបើខ្ញុំជាមនុស្សស្រីដូចគេខ្ញុំប្រកាសជាអាចធ្វើបានតែគួរឲ្យស្ដាយខ្ញុំជាមនុស្សប្រុសអ្នកខ្លះទៀតថាបើពុកម្ដាយខ្ញុំមានជាងនេះម្លេះខ្ញុំអាចជោគជ័យបានច្រើនជាងនឹងប៉ិនគួរឲ្យស្ដាយឪពុកម្ដាយខ្ញុំជាអ្នកក្របើនេះគឺជាហេតុផលពិតប្រកបតែមួយគត់មិនបានអ្នកខ្លះគេកូនអ្នកក្រហើយគេអាចជោគជ័យតើនេះឱកាសរីកចម្រើនច្រើនណាស់ប៉ុន្តែគួរឲ្យសោកស្ដាយមនុស្សជាច្រើនរស់នៅក្នុងពិភពនៃឱកាសប៉ុន្តែគួរឲ្យសោកស្ដាយចិត្តរបស់គាត់ជាប់ច្បាស់